នេះគឺជារូបភាពកន្លែងខាងណាញោមនិងកណ្ណាលោកម្ចាស់ទាំងឡាយជួយមើលផងស្លាយឆាន់នៅតាមពួនសព្វថ្ងៃរបស់យើងគឺមានប៉ុណ្ណឹងហើយលើសនឹងគឺមិនប្រសើរទេផងចឹងយើងនិយាយពីមេរៀនម្ដងមេរៀនរបស់យើងគឺយើងនិយាយពីមួយហ្នឹងគឺនិវរណៈបព្វៈភិក្ខុពិចារណាឃើញរឿយរឿយនៅធម៌ក្នុងធម៌គឺនិវរណៈ5បាទនិវរណៈ5មួយកាមឆន្ទៈសេចក្តីប្រាថ្នានៅក្នុងកាម2ព្យាបាទៈការញ៉ាំងប្រយោជន៍និងសេចក្តីសុខរបស់អ្នកដទៃឲ្យវិនាស3ថៃនមិត្តៈបាទថៃនមិត្តៈសេចក្តីខ្ជិលច្រអូសឬរុញរា4ឧច្ចចៈកកច្ចៈសេចក្តីរាមាយ5វិជកិច្ឆាសេចក្តីសង្ស័យភិក្ខុក្នុងសាសនានេះមួយទោះកាមឆន្ទៈមាននៅសំខាន់ទេមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាកាមឆន្ទៈមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះបីកាមឆន្ទៈមិនមាននៅក្នុងសន្តានចិត្តក៏ខ្លួនក៏ដឹងនៃខ្លួនក៏ដឹងច្បាស់ថាកាមឆន្ទៈមិនមាននៅក្នុងសន្តានចិត្តនៃរបស់អាត្មាអញទោះកាមឆន្ទៈដែលមិនមានមិនទាន់កើតឡើងហើយកើតឡើងបានដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះការលះបង់នៅកាមឆន្ទៈដែលកើតឡើងហើយដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះកាមឆន្ទៈដែលលះបង់បានហើយមិនកើតតទៅទៀតមិនកើតតទៅទៀតហេតុណាក៏ដឹងច្បាស់នៅហេតុនោះ2ទោះជាបច្ចៈមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាជាបច្ចៈមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះជាបច្ចៈមិនមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាជាបច្ចៈមិនមែននៅក្នុងសន្តានចិត្តរបស់ខ្លួនអាត្មាអញទោះជាបច្ចៈដែលមិនទាន់កើតឡើងហើយកើតឡើងបានដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះការលះបង់នៅជាបច្ចៈដែលកើតឡើងបានហើយដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះជាបច្ចៈដែលលះបង់បានហើយមិនកើតទៅទៀតដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះចម្រើនប3ទោះបីថៃនមិត្តៈមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាថៃនមិត្តៈមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះបីថៃនមិត្តៈមិនមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាថៃនមិត្តៈមិនមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញ ថេទោះបីថីនមិទ្ធៈមិនទាន់កើតឡើងហើយកើតឡើងបានដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះការលះបង់នៅថីនមិទ្ធៈដែលកើតឡើងហើយដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះថីនមិទ្ធៈមានលះបង់បានដោយមិនកើតតទៅទៀតដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះ4ទោះណាទោះបីឧទ្ទចៈកុក្កច្ចៈមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាឧទ្ទចៈកុក្កច្ចៈមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះឧទ្ទចៈកុក្កច្ចៈមិនមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាឧទ្ទចៈកុក្កច្ចៈមិនមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះឧទ្ទចៈកុក្កច្ចៈដែលមិនទាន់កើតឡើងហើយកើតឡើងបានដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះកាលបើលះបង់នៅឧទ្ទចៈកុក្កច្ចៈដែលកើតឡើងហើយដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះឧទ្ទចៈកុក្កច្ចៈដែលលះបង់បានហើយមិនកើតតទៅទៀតដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះ5ទោះបីវិឆេកិច្ឆាមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាវិឆេកិច្ឆាមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះវិឆេកិច្ឆាមិនមាននៅក្នុងសន្តានចិត្តនៃខ្លួនក៏ដឹងច្បាស់ថាវិឆេកិច្ឆាមិនមាននៅក្នុងសន្តានចិត្តរបស់អាត្មាអញទោះវិឆេកិច្ឆាដែលមិនទាន់កើតឡើងហើយកើតឡើងបានដោយហេតុណាក៏ដឹងច្បាស់នោះហេតុនោះកាលណាលះបង់នៅវិឆេកិច្ឆាដែលកើតឡើងហើយដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះសម្រាប់បងហេតុនោះវិឆេកិច្ឆាដែលលះបង់បានហើយមិនកើតតទៅទៀតដោយហេតុណាក៏ដឹងច្បាស់នៅហេតុនោះសូមអនុមោទនា។